សួស្តីអ្នកគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីដោយវីដេអូថ្ងៃនេះដែរខ្ញុំធ្វើការបង្ហាញអ្នកទាំងគ្នានៅការបង្កាត់ត្រីដោយអ្នកនរគ្នាបានឃើញនៅក្នុងវីដេអូនេះស្រាប់ដោយថ្ងៃនេះខ្ញុំយកពូជ Galaxy មកបង្ហាញអ្នកនរគ្នាបាទហើយនេះជាញី Galaxy ហើយចំណែកនេះជាឈ្មោលអ្នកនរគ្នាយើងឃើញថាត្រីមគូនេះធំធំល្អអ្នកនរគ្នាឈ្មោលនេះធំខ្សែរបស់វាចូលចង់ L ហើយអ្នកនរគ្នាចូលខ្សែ L ហើយតែញីញីខ្សែ M បាទញីខ្សែ M ហើយត្រីនេះដែរខ្ញុំទៅនឹងទិញគេមកដែរទេអ្នកនរគ្នាទិញគេបានប្រហែល4 5ថ្ងៃហើយដោយទិញអ្នកនៅសៀមរាបបាទបងនៅសៀមរាបផ្ទាល់ដល់យើងទៅទិញដល់កន្លែងគាត់ដោយថ្ងៃនេះខ្ញុំធ្វើការដាក់ប្រកាសអ្នកនរគ្នាធ្វើការដាក់ប្រកាសយើងឃើញថាមេហើយនឹងបាហ្នឹងឃើញសុខភាពល្អហើយញីរបស់យើងហ្នឹងពងស្រាប់អ្នកនរគ្នាពងស្រាប់ដែលយើងទៅរើសហ្នឹងយើងរើសយកតែញីដែលអាចកាត់បានស្រាប់ស្រាប់អញ្ចឹងណាអ្នកនរគ្នាហ្នឹងហើយហើយការបង្កាត់របស់ខ្ញុំថ្ងៃនេះខ្ញុំបង្កាត់ក្នុងធុងស្នោអ្នកទាំងគ្នាដូចជាអ្នកគ្នាបានឃើញនៅក្នុងវីដេអូនេះស្រាប់បាទខ្ញុំដាក់ធុងស្នោធុងស្នោវែងបាទធុងស្នោធំហើយវែងហ្នឹងហើយដោយសារតែខ្ញុំខ្ជិលចាក់កូនត្រីសិនយើងបង្កាត់កន្លែងតូចក្នុងកធុនឬកូនចាក់ដែរអីយើងពិបាកវាយកមកចាក់នៅក្នុងធុងស្នោដែរអញ្ចឹងហើយខ្ញុំធ្វើការដាក់បង្កាត់ក្នុងធុងស្នោវែងអញ្ចឹងបណ្ដោយអ្នកទាំងគ្នាឲ្យធំនៅនឹងបណ្ដោយយើងបាក់ចាក់អញ្ចឹងណាអ្នកទាំងគ្នាហ្នឹងហើយអ្នកទាំងគ្នាអ្នកទាំងគ្នាអាចចាំមើលឈ្មោះខ្ញុំបង្ហាញបាទឈ្មោះនេះធំមែនទែនអ្នកទាំងគ្នាឈ្មោះនេះធំណាបាទធំហើយទាំង form ទាំង size ទាំង color អីស្អាតអ្នកទាំងគ្នាស្អាតយើងអាចទូយកបានបាទត្រីប៉ុណ្ណេះវាមិនលក្ខណៈណាស់ណាទេបាទតែគួរសមអ្នកទាំងគ្នាបាទមុំយើងចាំមើលបាទយើងចាំមើលបានហ្នឹងហើយហើយខ្ញុំកាលខ្ញុំទៅទិញគេហ្នឹងតម្លៃធូរថ្លៃដែរទេអ្នកទាំងគ្នាតម្លៃធូរថ្លៃដែរទេមិនជាថ្លៃណាទេដោយអ្នកទាំងគ្នានឹងស្រាប់ហើយឥឡូវទីផ្សារត្រីឥឡូវតម្លៃធូរថ្លៃទេបាទអត់ដូចមុនទេបាទមុនមុនសាក់ថ្លៃថ្លៃទេបាទចំណិនខ្ញុំធ្វើមុនតែពេលមួយរយៈក្រោយមករៀងធ្លាក់ថ្លៃបាទរៀងធូរថ្លៃមែនទែនយើងទិញបានធូរថ្លៃហើយត្រីស្អាតស្អាតហ្នឹងហើយហើយមិនជាឈ្មោលបាទហើយនេះជាញីអ្នកទាំងគ្នានេះជាញីញីរបស់យើងនេះអឺឃើញថាសុខភាពល្អបាទហើយពងច្រើនអ្នកទាំងគ្នាពងច្រើនតែខ្សែរបស់វាតូចដែរទេអ្នកគ្នាខ្សែប្រហែលខ្សែ M ខ្សែ M អាឈ្មោះរបស់យើងខ្សែ L ឈ្មោះយើងធំអ្នកទាំងគ្នាបាទឃើញថាញីនេះយើងបំពន់ថែមនឹងយកមកបាន4 5ថ្ងៃយើងបំពន់ឲ្យស៊ីតែចំណីស្រស់បាទឃើញថាឡងពងមកច្រើនទេអ្នកគ្នាហ្នឹងហើយក៏ខ្ញុំធ្វើការដាក់ប្រកាត់បាទធ្វើការដាក់ប្រកាត់តែការដាក់ប្រកាត់ហ្នឹងខ្ញុំបានធ្វើទឹកបាទធ្វើទឹកទុករយៈពេល3 4ថ្ងៃដែរអ្នកនរគ្នាខ្ញុំបានត្រាំស្លឹកឆាត់ដាក់អំបិលអីតាមតាមធម្មតាអញ្ចឹងអ្នកនរគ្នាសិនអ្នកនរគ្នាធ្លាប់ប្រកាត់ត្រីអ្នកនរគ្នាអាចដឹងហើយបាទវាដាក់ទឹកដាក់អីបាទហ្នឹងហើយដាក់ទឹកដាក់អីរៀបចំទឹកអីស្អាតបាតបាទរៀបចំកន្លែងប្រកាត់បាទហ្នឹងហើយបងប្អូនដល់ពេលខ្ញុំដាក់ញីចូលបាទឃើញថាឈ្មោះរបស់យើងបាទដេញគៀងណាដេញគៀងតែខ្ញុំអត់ទាន់បានដាក់ជាមួយគ្នាភ្លាមទេបាទខ្ញុំធ្វើការដាក់ញីក្នុងកែវកាត់រយៈពេលមួយថ្ងៃសិនអ្នកគ្នាមួយយប់សិនដើម្បីឲ្យត្រីរបស់យើងស្គាល់គ្នាបាទភាសាបើសិនយើងប្រឡែងទេវាអាចនឹងឈ្មោះខំឬក៏វាអត់ឲ្យគៀបភាសាវាមិនសូវស្គាល់អញ្ចឹងអ្នកគ្នានេះជាសារភាពរបស់ត្រីអញ្ចឹងខ្ញុំធ្វើការដាក់កូនកែវកាត់ហ្នឹងបាទមេមេនៅជាមួយឈ្មោះហ្នឹងរយៈពេលមួយយប់បាទពឹកឡើងមកយើងបើកនិយាយថាឈ្មោះរបស់យើងបាទដេញតាមបាទហ្នឹងហើយធ្វើការដាក់កែវកាត់ហ្នឹងតគ្នាស្រួលបាទស្រួលយើងអត់សូវមានហានិភ័យដាក់ឈ្មោះខំញីខំអីបាទយើងដាក់អញ្ចឹងមួយយប់ទុកឲ្យទឹកពេលឲ្យឈ្មោះធ្វើពពុះបាទរួចរាល់ចាំយើងដកកែវកាត់ហ្នឹងចេញក៏អត់អត់អីដែរអ្នកនរគ្នាបាទហ្នឹងហើយដាក់ញីក្នុងកែវកាត់ហ្នឹងទៅហើយយើងទុកចោលជាមួយនឹងឈ្មោះមួយយប់បាទបាទអ្នកទាំងគ្នាហើយនេះជាពេលព្រឹកបាទពេលព្រឹកដល់ពេលដែលយើងដាក់ញីចូលកែវកាត់ហ្នឹងហើយបាទនេះដល់ពេលព្រឹកបាទយើងឃើញថាអាឈ្មោះរបស់យើងធ្វើពពុះបានគូសមបាទធ្វើធ្វើពពុះបានធំចឹងហើយយើងធ្វើការដកកែវកាត់ហ្នឹងចេញអ្នកទាំងគ្នាធ្វើការដកកែវកាត់ហ្នឹងចេញនេះឈ្មោះរបស់យើងនៅជ្រុងហ្នឹងដែរចឹងយើងធ្វើការដកកែវកាត់ហ្នឹងចោលដើម្បីឲ្យត្រីរបស់យើងបានបានប្រកាត់គ្នាអញ្ចឹងណាអ្នកគ្នាឈ្មោះរបស់យើងមកហើយបាទបាទឃើញឈ្មោះដេញដេញគៀងពីក្រៅបាទអញ្ចឹងហើយខ្ញុំធ្វើការដកកែវកាត់នឹងចេញដើម្បីឲ្យត្រីរបស់យើងចាប់ដើមបង្កាត់គ្នាបាទ បាទឃើញថាអូឈ្មោះដេញដេញគៀងបាទអ្នកទាំងគ្នាសង្កេតឃើញបាទដល់ពេលយើងដាក់កែវកាត់ជាមួយនឹងអាឈ្មោលមួយមួយយប់ញីហ្នឹងញីនឹងឈ្មោលស្គាល់គ្នាអ្នកទាំងគ្នាវាអត់សូវកាចអត់សូវខំគ្នាអញ្ចឹងណាអ្នកទាំងគ្នាបើយើងអត់ដាក់កែវកាត់ចឹងទេជាមួយអាឈ្មោលវាអាចនឹងប្លែងភ្លាមភ្លាមអាចខំគ្នាអញ្ចឹងណាអ្នកទាំងគ្នាបើអ្នកទាំងគ្នាធ្វើតាមវិធីខ្ញុំអញ្ចឹងអត់សូវមានបញ្ហាទេបាទហើយអាឈ្មោះរបស់យើងដូចចិត្តទៀតអ្នកទាំងគ្នាពពុះបានច្រើនអឺនេះបន្ទាប់ពីអឺយើងដាក់យើងដកកែវកាត់ពេលព្រឹកហើយនេះជាពេលរសៀលអ្នកគ្នាយើងឃើញថាត្រីរបស់យើងពុំតែពុំតែបង្កាត់គ្នាអ្នកគ្នាពុំតែគៀបគ្នាហើយនេះខ្ញុំលួចបើកមើលអ្នកនរគ្នាបាទខ្ញុំលួចថតតែតាមធម្មតាពេលបង្កាត់អញ្ចឹងយើងមិនមិនបាក់បើកមើលអ្នកនរគ្នាដើម្បីឲ្យត្រីរបស់យើងបង្កាត់ទៅវាវាស្រួលណាពេលយើងងាកបើកមើលងាកបើកមើលត្រីរបស់យើងអាចនឹងអាចនឹងស៊ីពងឬក៏អាចនឹងអត់អត់អត់បង្កាត់គ្នាអញ្ចឹងអ្នកគ្នាហើយនេះលក្ខណៈខ្ញុំថតវីដេអូថតវីដេអូបង្ហាញអ្នកនរគ្នាបាទខ្ញុំលក្ខណៈយើងអ៊ុតមើលយើងបើកលួចបើកថតបាទកុំឲ្យត្រីផ្អើលលួចបើកតែប្រឡោះតូចអ្នកនរគ្នាមើលបានខ្ញុំបើកតែប្រឡោះតូចទេបាទដល់អញ្ចឹងវាពិបាកថតវាអត់សូវច្បាស់ទេអ្នកនរគ្នាបាទវាពុំតែគៀបគ្នាអ្នកគ្នាខ្ញុំបើកនឹងបើកតូចមែនទេអ្នកគ្នាខ្ញុំអត់អត់ហ៊ានបើកអស់បាទបើកអស់ត្រីវាយើងអាចនឹងអត់ប្រកាត់គ្នាហើយបើសិនប្រកាត់អាចនឹងស៊ីពងទៀតអ្នកគ្នាអាចនឹងស៊ីពងអញ្ចឹងហើយបាទខ្ញុំអត់អាចបើកពេញឲ្យអ្នកគ្នាមើលបាទខ្ញុំលួចថតបាទអឺនេះពងតាប្រកាត់អ្នកគ្នាពងតាគៀបបាទពងតាគៀបអញ្ចឹងលបាក់គៀបហ្នឹងយូរដែរអ្នកគ្នាលបាក់ផែលជិត2ម៉ោងណាបាទជិត2ម៉ោងណាតែសារវីដេអូយើងថតថតកាត់កាត់បាទយើងអត់បានដាក់កាមេរ៉ាចោលទាំងអស់ទេបាទយើងថតកាត់កាត់បង្ហាញអ្នកគ្នានេះរបៀបប្រកាត់ហើយនៅពងតាគៀបគ្នាអ្នកគ្នាឲ្យមើលបានបាទត្រីវិញយើងពងតាគៀបគ្នាចឹងហើយបើសិនអ្នកទាំងគ្នាប្រកាសត្រីអីមិនបាច់សូវបើកមើលទេបើសិនអ្នកទាំងគ្នាបានអត់បានធ្វើវីដេអូចឹងណាពេលពងគៀបចឹងពងគៀបគ្នាចឹងមិនបាច់បើកបើកអីទេបាទចាំគៀបហើយយើងទៅដកញីតាមក្រោយបើអ្នកទាំងគ្នាអាចបើអ្នកទាំងគ្នាឡែងបើកមើលឡែងអីអាចនឹងត្រីទៅប្រកាសអត់កើតបាទចឹងហើយបើកាត់អាចនឹងស៊ីពងទៀតបាទបាទក្រោយពីខ្ញុំបើកមើលថតបានបន្តិចហើយខ្ញុំធ្វើការបិទបាទហើយនេះបន្ទាប់ពីយើងបិទទុកចោលប្រហែល1ម៉ោងបាទ1ម៉ោង2ម៉ោងក្រោយខ្ញុំធ្វើការបើកអ្នកទាំងគ្នាខ្ញុំខ្ញុំយើងស្មានណាណាអ្នកទាំងគ្នាថាត្រូវបើយើងអាចនឹងប្រកាសហើយអញ្ចឹងខ្ញុំធ្វើការដកញីដូចដូចការគិតមែនអ្នកទាំងគ្នាបាទត្រូវបើយើងបានប្រកាសហើយអ្នកទាំងគ្នាបានប្រកាសហើយហើយពងក៏នៅច្រើនដែរអ្នកទាំងគ្នាពងមកច្រើនដោយសារតែខ្ញុំថតវីដេអូនេះអ្នកទាំងគ្នាថតអញ្ចឹងយើងមើលអត់មើលអត់ឃើញពងដោយសារពពុះត្រីរបស់យើងក្រាស់ហើយច្រើនបាទបាទហ្នឹងហើយតែខ្ញុំដែលខ្ញុំមើលផ្ទាល់ឃើញពងអ្នកទាំងគ្នាមិនអ្នកទាំងគ្នាមើលតាមវីដេអូហ្នឹងវាមើលអត់ឃើញអ្នកទាំងគ្នាសារពពុះឲ្យឈ្មោះក្រាស់អញ្ចឹងយើងធ្វើការដកញីចេញរញីញីរបស់យើងបាទពងហើយនឹងឲ្យឈ្មោះដេញអ្នកទាំងគ្នាមិននៅមិននៅកលៀតជ្រុងកណែបាទពងហើយឃើញឃើញថាពុះនឹងស្បេតបាទយើងស្គាល់បានអ្នកទាំងគ្នាបើសិនយើងមើលអត់ឃើញពងយើងមើលតែសភាពញីបាទញីឃើញថាស្រកពុះអស់អ្នកទាំងគ្នាស្រកពុះអស់លេងបាទបាត់ពងក៏យើងដាក់ដំបូងយើងមើលទៅឃើញពុះពងហើយពងសសនៅនៅក្នុងខ្លួនច្រើនបាទពេលឈ្មោះគៀបហើយបាទឃើញថាលពោះញីនឹងស្បេតអ្នកទាំងគ្នាពោះញីនឹងស្បេតបាទអញ្ចឹងយើងត្រូវការដកញីចេញដើម្បីយកយកបំពន់ទុកកាត់អឺលើក្រោយលើក្រោយទៀតហើយអាឈ្មោះរបស់យើងយើងធ្វើការទុកបាទទុកដើម្បីឲ្យមើលថែកូននៅពេលញាស់បាទទុកមើលថែកូននៅពេលញាស់យើងទុកហ្នឹងទៅហើយយើងឲ្យចំណីអីធម្មតាបាទយើងគ្រប់វិញបាទហ្នឹងហើយអ្នកទាំងគ្នាវីដេអូកាត់ត្រីថ្ងៃហ្នឹងមានតែប៉ុណ្្នឹងអរគុណច្រើនបាយបាយ។